កំលាំងខ្មែររួមសាមគ្គីខ្មែរពួតដីគ្នាដំទិញពួកខ្មាំងជាបន្តទៅទៀតនេះគ្រប់អញ្ជើញលោកសុកផែនផលចាដែលជាប្រធានចាសាខាគណៈបកសង្គ្រោះជាតិមកពីរដ្ឋ Massachusetts ចាសូមអញ្ជើញចាបាទសូមជំរាបសួរថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំងអស់ទូទាំងពិភពលោកសូមគោរពថ្វាយបង្គំព្រះតេជគុណទាំងគ្រប់ព្រះអង្គដែលមានប្រវត្តិមានដ៏ឧត្តមនៅវេលានេះសូមគោរពលោកប្រធានស្ដីទីសំរងស៊ីជាទីគោរពតាំងនាមឲ្យគណៈបកសង្គ្រោះជាតិរដ្ឋ Massachusetts នាឱកាសនេះពិតជាមានកិត្តិយសហើយក៏សូមបើកនៅទំព័រសាវតាថ្មីដែលសម្រាប់ប្រទេសអូស្ត្រាលីដែលមានថ្នាក់ដឹកនាំមួយលោកម៉ែនណាដែលទើបតែបានជ្រើសតាំងជាប្រធានប្រទេសយើងសូមធ្វើសេចក្តីត្រេកអរនិងសូមអបអរសាទរពីគណៈបកសង្គ្រោះជាតិសាខារដ្ឋ Massachusetts តាំងនាមឲ្យសមាជិកសមាជិកាគណៈបកសង្គ្រោះជាតិនៅទីនេះយើងបានតាមដានយ៉ាងល្អិតល្អន់នៅសកម្មភាពរបស់លោកម៉ែនវណ្ណានិងក្រុមការងារសហការីរបស់លោកគឺយើងសូមកោតសរសើរនិងសូមសម្ដែងនៅទឹកចិត្តយ៉ាងអស់ពីដួងចិត្តដែលស័ក្តិសមបំផុតក្នុងការលោកម៉ែនវណ្ណាចូលមកកាន់តំណែងជាប្រធាននេះក្នុងនាមយើងជាអ្នកបម្រើជាតិដូចគ្នាក្នុងនាមយើងកំពុងតែដើរនៅផ្លូវជាមួយគ្នាយើងគឺជាបុគ្គលជាពលរដ្ឋមួយដែលមានភ័ព្វវាសនាដែលអាចមកជួយជ្រោមជ្រែងក្នុងនាមយើងជាខ្មែរដើម្បីចូលរួមចំណែកការងារប្រទេសជាតិដ៏មានសារៈសំខាន់នេះពេលនេះដែលកំពុងតែរងការញោមញីយ៉ាងខ្លាំងប្រជាពលរដ្ឋខ្មែរទាំងអស់ទូទាំងប្រទេសកម្ពុជាទុកវេទនាអត់សាកសានឡើយក្នុងនាមប្រធានថ្មីដែលនឹងមកកាន់តំណែងជាប្រធានជំនួសលោករទ្ធីអង្គដែលប្រធានផុតអាណត្តិទៅហើយអ្វីដែលបានបន្សល់ទុកគឺជាស្ពានមួយសម្រាប់គណៈបក្សសង្គ្រោះជាតិនៅឯប្រទេសដើម្បីបន្តដំណើររបស់ខ្លួនឲ្យសកម្មបាទហើយសូមសំណូមពរឲ្យសហការីរបស់លោកទាំងអស់នេះគឺជាសំណូមពរពីចេញពីរដ្ឋ Massachusetts សូមមេត្តាចេះចូលរួមសហការគ្នាយោគយល់គ្នាសំដោះប្រោះប្រណីគ្នាកុំឲ្យយករឿងផ្ទាល់ខ្លួនដាក់ជារឿងបញ្ហាជាតិរារាំងដល់បញ្ហាការងាររបស់ខ្លួនអញ្ចឹងក្នុងនៃនេះដែរគឺយើងសូមឲ្យថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ដែលរបស់គណៈបក្សសង្គ្រោះជាតិក្រៅប្រទេសមេត្តាមានភាពអំណត់អត់ធន់យ៉ាងខ្លាំងដើម្បីដឹកនាំនាវាសង្គ្រោះជាតិទាំងមូលមិនថានាវាសង្គ្រោះជាតិអាមេរិកឬក៏នាវាសង្គ្រោះជាតិក្រៅប្រទេសទេគឺជានាវាមួយដែលធ្វើឲ្យកម្ពុជាមានភាពចម្រុងចម្រើនដូច្នេះតាំងនាមសាជាថ្មីម្ដងទៀតតាំងនាមឲ្យគណៈបក្សសង្គ្រោះជាតិរដ្ឋ Massachusetts សូមសម្ដែងនិងសូមជូនពរឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិក្រៅប្រទេសទទួលបាននៅជោគជ័យគ្រប់ភារកិច្ចដែលខ្លួននឹងត្រូវសម្រេចនាពេលអនាគតហើយយើងសូមចូលរួមសហការជាមួយនឹងថ្នាក់ដឹកនាំទាំងអស់របស់គណៈបក្សសង្គ្រោះជាតិនៅឯក្រៅប្រទេសគ្រប់ពេលវេលាគឺយើងនៅតែជាមួយគ្នាគ្រប់ពេលវេលាគឺយើងនឹងដឹកនាំនាវាសង្គ្រោះជាតិរហូតទៅដល់រកដំណោះស្រាយជូនប្រជាពលរដ្ឋរបស់យើងនៅឯប្រទេសកម្ពុជាកំពុងតែដង្ហើយរកនៅជំនួយដ៏មានសារៈសំខាន់មួយសម្រាប់វាសនានិងអនាគតរបស់កម្ពុជាសូមថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិអាមេរិកផងដែរដែលមានលោករទ្ធីអង្គនិងលោកជាកំលីហើយក៏ដូចជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិអាមេរិកដទៃទៀតដែលបានខិតខំតែងតែធ្វើការយ៉ាងសកម្មក្នុងការបំពេញកាតព្វកិច្ចរបស់ខ្លួន
ហើយក៏សូមថ្លែងអំណរគុណចំពោះសមាជិកគណៈបក្សសង្គ្រោះជាតិរដ្ឋ Massachusetts តែម្ដងហើយក៏ដូចជាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅឯរដ្ឋ Massachusetts នេះដែរគឺសូមធ្វើការកោតសរសើរនិងសូមលើកដៃអរគុណនិងដឹងគុណដល់ថ្នាក់ដឹកនាំដល់អស់លោកស្រីជាសមាជិកជាសមាជិកាអរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលតែងតែឈឺឆ្អាលជ្រុំជ្រែងគ្រប់សកម្មភាពទាំងអស់ដើម្បីជាចលករក្នុងការរុញច្រានឲ្យកម្ពុជាមានសេរីភាពឡើងវិញដោយការប្រទេសពីអច្ឆរិយៈរបស់យើងដែលមានកេរ្តិ៍ឈ្មោះលើពិភពលោកបាទអញ្ចឹងខ្ញុំក៏សូមអរគុណនិងអរគុណសូមជម្រាបលាបាទសូមអរគុណ